ឃាត់ខ្លួនជនសង្ស័យជាជនជាតិថៃ3នាក់មានកំភ្លើងខ្លី4ដើមកំបិតសាមូរ៉ៃ1និងគ្រឿងញៀន1ចំនួនជនសង្ស័យជាជនជាតិថៃ3នាក់មានអាវុធខ្លី4ដើមកាំបិតសាមូរ៉ៃ1និងគ្រឿងញៀន1ចំនួនត្រូវបានឃាត់ខ្លួនបញ្ជូនទៅសាលាដំបងខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី14ខែកក្កដាឆ្នាំ2024លោកវិរៈសេនីត្រីនួននីណារ៉ូមេបញ្ជាការមូលដ្ឋានកងអរិយអាវុធហត្ថក្រុងប៉ោយប៉ែតបានប្រាប់ឲ្យដឹងថាជនសង្ស័យទាំង3នាក់ទី1ឈ្មោះសៃឈុនវងអនុហៅណាត់ភេទប្រុសអាយុ34ឆ្នាំទី2ឈ្មោះសុរាសិតតាំងបូវកិតភេទប្រុសអាយុ29ឆ្នាំទី3ឈ្មោះវងសាក់ថនអដុនផាន់ឆលផុនភេទប្រុសអាយុ30ឆ្នាំស្នាក់នៅភូមិសាមគ្គីមានជ័យសង្កាត់អូជ្រៅក្រុងប៉ោយប៉ែតការចាប់ខ្លួនជនសង្ស័យជាជនជាតិថៃទាំង3នាក់កាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024នោះបានធ្វើឡើងក្រោយទទួលពាក្យបណ្ដឹងពីជនរងគ្រោះជាជនជាតិថៃ2នាក់ទៀតឈ្មោះ1ផុងភិផាក់ឆៃឆាតភេទប្រុសអាយុ22ឆ្នាំទី2ឈ្មោះបរមីអសនភំរ៉ាតភេទប្រុសអាយុ27ឆ្នាំស្នាក់នៅភូមិសាមគ្គីមានជ័យសង្កាត់អូជ្រៅក្រុងប៉ោយប៉ែតបានប្តឹងជនជាតិថៃទាំង3នាក់ធ្វើសកម្មភាពវាយទៅលើជនរងគ្រោះម្នាក់បណ្ដាលឲ្យបែកក្បាលនិងយកលុយអស់ចំនួន8000បាតនិងសៀវភៅឆ្លងដែនមួយក្បាលទូរស័ព្ទ iPhone 13 Pro Max មួយគ្រឿងកាលពីថ្ងៃទី11ខែកក្កដាឆ្នាំ2024ចំណុចអគារ12ជាន់ដែលស្ថិតនៅភូមិសាមគ្គីមានជ័យសង្កាត់អូជ្រៅក្រុងប៉ោយប៉ែតជាមួយនឹងការឃាត់ខ្លួនជនជាតិថៃទាំង3នាក់នេះសមត្ថកិច្ចបានរកឃើញផងដែរនៅវត្ថុតាងរួមមានអាវុធខ្លី4ដើមគ្រាប់អាវុធខ្លី100គ្រាប់បង់អាវុធខ្លីចំនួន2ស្រោមអាវុធខ្លីចំនួន4កាំបិតសាមូរ៉ៃ1កូនកាំបិតស្រួច1កាំបិតឆ្នៃរៀងបិច1ដំបងឈើឆ្នៃចំនួន1និងគ្រឿងញៀនចំនួន12ថង់តូចព្រមទាំងសម្ភារៈមួយចំនួនទៀតនៅចំណុចអគារ12ជាន់ដែលស្ថិតនៅភូមិសាមគ្គីមានជ័យសង្កាត់អូជ្រៅក្រុងប៉ោយប៉ែតជនញៀនឆ្នាំដែលសម្លាប់ស្ត្រីវ័យចំណាស់ម្នាក់នៅក្រុងបាត់ដំបងនិងសំងំលាក់ខ្លួននៅក្នុងព្រៃជាច្រើនថ្ងៃត្រូវសមត្ថកិច្ចឃាត់ខ្លួនបានហើយជនសង្ស័យប្រើប្រាស់គ្រឿងញៀនដែលជិះកង់កាប់សម្លាប់ស្ត្រីចំណាំម្នាក់អាយុ85ឆ្នាំតាមដងផ្លូវនឹងរត់គេចចូលព្រៃជាច្រើនថ្ងៃបង្កឲ្យប្រជាពលរដ្ឋមានការភ័យខ្លាចនោះត្រូវបានកម្លាំងសមត្ថកិច្ចចម្រុះពាត់ស្ទាក់ចាប់បានហើយកាលពីវេលាម៉ោង 17:30 នាទីថ្ងៃទី14ខែកក្កដាឆ្នាំ2024នៅចំណុចព្រៃមួយកន្លែងក្នុងភូមិអូពងមន់ឃុំតាក្រៀមស្រុកបាណន់ខេត្តបាត់ដំបងលោកឈឿងកំសុងស្នងការរងនគរបាលខេត្តបាត់ដំបងទទួលបន្ទុកផែនប្រមត្តនកម្រិតស្រាលបានឲ្យដឹងជាបឋមថាជនសង្ស័យខាងលើនេះត្រូវបានកម្លាំងសមត្ថកិច្ចពួនស្ទាក់ចាប់បានខណៈដែលរូបគេដើរចេញពីក្នុងព្រៃខាងលើបំរុងឆ្លងផ្លូវចូលភូមិបន្ទាប់ពីអត់អាហារជាច្រើនថ្ងៃនៅក្នុងព្រៃជនសង្ស័យដែលឃាត់ខ្លួនបាននេះមានជំនាញដើរព្រៃទើបគេអាចសំងំក្នុងព្រៃបានយូរថ្ងៃព្រោះតាមអ្នកភូមិថាជននេះធ្លាប់ដើរព្រៃរុករកអង្គរងជាមួយម្ដាយរយៈពេលជាង10ឆ្នាំការរូបគេនៅតូចហើយគប់សំភូមិសាស្ត្រស្មុកស្មាញទើបសមត្ថកិច្ចពិបាកនៅក្នុងការរុករកឃើញជនសង្ស័យខាងលើនេះមានឈ្មោះសឿនតុនភេទប្រុសអាយុ25ឆ្នាំបច្ចុប្បន្នរស់នៅភូមិអូពងមន់ឃុំតាក្រៀមស្រុកបាណន់ខេត្តបាត់ដំបងជាជនដែលប្រើប្រាស់គ្រឿងញៀនហើយរូបគេធ្លាប់ត្រូវបាននាំខ្លួនយកទៅធ្វើការអប់រំបន្សាបគ្រឿងញៀននៅមជ្ឈមណ្ឌលនេះពេលសមត្ថកិច្ចចាប់បានកន្លងមកនិងមានការចរិតកោងកាចសូមបញ្ជាក់ថាកាលពីថ្ងៃទី6ខែកក្កដាឆ្នាំ2024វេលាម៉ោង 13:10 នាទីនៅចំណុចក្រុមទី6ភូមិច្រាបក្រសាំងសង្កាត់វត្តគរក្រុងបាត់ដំបងខេត្តបាត់ដំបង
ជនសង្ស័យខាងលើបានជីកកង់មួយគ្រឿងប្រដាប់ដោយកំបិតបានធ្វើសកម្មភាពកាប់ទៅលើជនរងគ្រោះឈ្មោះហៅពុកភេទស្រីអាយុ84ឆ្នាំមានទីលំនៅកន្លែងកើតហេតុខាងលើបណ្ដាលឲ្យស្លាប់នៅនឹងកន្លែងកើតហេតុហើយជនសង្ស័យបានជីកកង់កិច្ចខ្លួនចេញពីកន្លែងកើតហេតុក្រោយពីកាប់សម្លាប់រួចជនសង្ស័យបានរត់គេចចូលភូមិបង្កឲ្យមានការភ័យខ្លាចដល់ប្រជាពលរដ្ឋនៅតាមភូមិដោយសារខ្លាចជនកំណាច់នេះបន្តកាប់សម្លាប់មនុស្សទៀតតែទីបំផុតរូបគេក៏ត្រូវបានឃាត់ខ្លួនបញ្ជូនទៅក្នុងការខេតដើម្បីចាត់ការតាមនីតិវិធីច្បាប់ពីនាងខ្ញុំណារ៉ាត់ TV5 Online News